សួរអ្នកគ្នាថ្ងៃនេះដែរខ្ញុំមកនិយាយអំពីaccount មួយដែលមានឈ្មោះថាគុក Tuber 93អ្នកគ្នាហើយជាចាប់ផ្ដើមដំបូងគឺគាត់ជា hacker គឺអត់មានណាគេបញ្ជាក់ថាគាត់មូលហេតុគាត់ក្លាយជា hacker ទេគឺឈ្មោះគាត់ Tuber 93ឥឡូវខ្ញុំលើថាដូចជាគាត់បានស្លាប់អត់ហើយអ្នកគ្នាបាទយ៉ាញ៉ាំដឹងកើតអីដែរឬថាគាត់បានស្លាប់បាត់ហើយចឹងទៅខ្ញុំក៏គាត់ថាវាអាចនឹងប៉ុន្តែដូចគាត់ដូច Technoblade ទាំងអ្នកគ្នាគាត់នៅសល់គេឈ្មោះរបស់គាត់សល់សំឡេងរបស់គាត់គឺពេលគាត់ដែលគាត់ hack គឺគាត់ណាអ្នកគ្នានឹងលឺសំឡេងសោចនឹងអ្នកគ្នាសោចបើសោចមកថឹងហើយដូចស្អីគេ loss ស្អីគេ loss ស្អីគេខ្ញុំអត់សូវចាំវាមកទេស្អីក៏បានស្លាប់អត់ហើយហើយសារក៏បានស្លាប់នោះតាំងពីឆ្នាំមុនណោះយ៉ាអូខេគឺគាត់បានស្លាប់តាំងពីឆ្នាំមុនហើយតែគេគិតថាគាត់គេគិតថាគាត់អាចនឹងនៅរស់ទេណាគ្នាបាទបើតាមខ្ញុំគិតហើយជាគាត់អាចនៅរស់បាទតែអានេះខ្ញុំអត់សូវប្រកាសមកណាអានេះគាត់ការគិតរបស់ខ្ញុំទេចង់មកខើឬក្រោះត្រូវឬខុសខ្ញុំអត់ដឹងទេតែហើយភាគច្រើនគាត់ hack ហ្នឹងគឺ hack បែបសាហាវបងណាគ្នាបាទ hack បែបសាហាវគឺគាត់ hack បែបសាហាវហើយមួយទៀតគាត់ hack ហ្នឹងគឺ hack បែបសាហាវហើយដូចជាមានស្អីគេខ្ញុំឮគេនិយាយថា Tuber 93ហ្នឹងគាត់ជាមិត្តស្អីគេអាហ្នឹងដូច friend ក្នុង Roblox គាត់មានដូចជា hacker និយាយទៅ hacker friend របស់គាត់ហ្នឹងគឺសុទ្ធតែ hacker ដូចគ្នាដែរគ្នាបាទដូចជា 1x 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 1 1x 1x 1 1 1x 1x 1អាហ្នឹងស្អីគេទៀតហ្នឹងស្អីគេអាហ្នឹងអីគេទេអ្នកគ្នាដូចជា 1x 1x 1ហើយនឹងស្អីគេទៅវិញ I O ស្អីគេនោះស្អីគេអា I 0ស្អីគេខ្ញុំអត់ចាំឈ្មោះគាត់ទេដូចជា Moose ស្អីគេ I 0 Moose 1តាមកាត់ទៅយ៉ាគឺគាត់ជា hacker ដែលសាហាវហើយគាត់ខ្ញុំឮគេថាគាត់ដូចចាប់ផ្ដើមតាំង hack តាំងពីឆ្នាំ2016យ៉ាឡើងដល់ថ្នាក់យ៉ាឡើងដល់ថ្នាក់ហើយគេឡើងគេឈ្មោះរបស់គាត់នឹងឡើង13អ្នកគ្នាល្បីហើយសម្រាប់អ្នកគ្នាចង់រក account គាត់គឺឥឡូវខ្ញុំទៅ check មើលទៅដល់អត់មាន account real ផងមាន account fake account fake ភាគច្រើនគឺជា account ដែលគេយកមកធ្វើបញ្ជាក់ដូចគេនោះ Tuber 93តែតែប៉ិតមិនមែនទេអាហ្នឹងជា account fake យ៉ាអ្នកគ្នាបើចង់រក account real របស់គាត់ដូចជាខ្ញុំឃើញគេថា account real របស់គាត់ដូចជាមានរូបសញ្ញាយំមួយនៅលើកៅអៅរបស់គាត់ហើយដូចជាគាត់ពាក់បន្តាបាំងមុខជាមួយណាស្អីគេកណែបយកប្រឡឹងគេដល់គ្នាយ៉ាអាចកាត់យកប្រឡងគេហ្នឹងហើយនឹងស្អីគេទេដូចមានប៉ុណ្្នឹងទេយ៉ាដូចមានតែប៉ុណ្្នឹងទេអូមួយទៀតអ្នកគ្នាគាត់ខ្ញុំឮគេនិយាយថាគាត់ជា hacker មួយដែលល្បីជាង Jenny ទៀតដែលគេគិតថាអាចខ្លាំងជាង Jenny យ៉ាគេយកមកធ្វើដាក់ក្នុង YouTube ហ្នឹងគេធ្វើដាក់ភ្លេងញាក់អីហ្នឹងយ៉ាខ្ញុំគិតថាអាចអញគាត់ hack ខ្លាំង hack សាហាវជាងប៉ុន្តែខ្ញុំឃើញគាត់ hack ដូចជារឿងស៊ូបូដែរដែរតែអីដែលកែសាហាវនោះគឺយើងអាចលេងហ្គេមហើយ account យើងនឹងខ្ទេចដែល account យើងនឹងនឹងខ្ទេចតែម្ដងបាទអាំងវាចង់ខុសខើជាងបើចេះនេះវិញអត់ដឹងថាតើគាត់ hack របៀបម៉េចទេចានេះអត់ដឹងគាត់ hack របៀបម៉េចទេចានេះអត់ដឹងគាត់ hack របៀបម៉េចទេបែបរន្ធត់ខ្ញុំអត់ដឹងថាគាត់ hack របៀបម៉េចទេយ៉ាហើយគាត់ hack ដូចជាវាអាដមីអីដមីផងតែអូមិនទេអ្នកគ្នាបើសិនអ្នកគ្នាគិតថាតើ account real ណារបស់គាត់ខ្ញុំរកដូចជាអត់ឃើញព្រោះខ្ញុំរកឃើញតែ account មួយដែល fake អ្នកគ្នាគិតថាអូប្រហែលជាអាហ្នឹងប្រហែលជា account real របស់គាត់ហើយស្អីគាត់បាត់ស្លាប់បាត់ហើយណាអញ្ចឹងប្រហែលជាមានណាគេមួយបងប្អូនគាត់មកដូរ account របស់គាត់យ៉ាងគឺខ្ញុំសម្រាប់ខ្ញុំគឺអត់ជឿទេយកកំភ្លើងមកភ្ជុំក្បាលខ្ញុំពីក្រោយក៏ខ្ញុំអត់ជឿដែរយកមកបាញ់សម្រាប់ខ្ញុំនេះអ្នកគ្រីមមកប្រាប់ខ្ញុំក៏ខ្ញុំអត់ជឿដែរអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសម្រាប់ account ដែរគឺខ្ញុំយ៉ាងមានភាគរយតិចដែលខ្ញុំដែលអ្នកគ្នារកឃើញបានអញ្ចឹងមានតែប៉ុណ្្នឹងទេbye bye។